សិនបងប្អូនជប់សិនទោះជាចូលឆ្នាំហើយក៏ដោយក៏នៅតែខែក្តៅដែរពីព្រោះអីស្រុកយើងជាស្រុកសម្បូរក្តៅត្រូវប្រើសម្លៀកបំពាក់ណាដែលធូររលុងដូចខ្ញុំឥឡូវនេះប្រើបែបដូចថារលុងច្រើនហើយសាច់លីនីននិងខោសាច់លីនីនរបស់ខ្ញុំចាអញ្ចឹងបើបងប្អូនអត់ចូលចិត្តពាក់បែបលក្ខណៈដូចថារលុងអញ្ចឹងទេបងប្អូនអាចដាក់តនុយមួយចំហៀងចេះ style មួយចំហៀងឬមួយក៏បងប្អូនអាចចងក៏បានឬមួយក៏បងប្អូនអាចប្រើ style ដែលលក្ខណៈដូចថាយើងដាក់ចូលមកខាងក្នុងតម្លាក់មួយចំហៀងបែបនេះក៏បានដែរប្រើសម្លៀកបំពាក់ដែលធ្វើឲ្យខ្លួនយើងហ្នឹងមានខ្យល់ចេញចូលឲ្យច្រើនឲ្យរលុងកុំសូវរពេកហើយសាច់កណាត់ក៏ប្រយ័ត្នដូចគ្នាដែរហើយសាច់លីនីនមានកណាត់ខ្លះក្តៅខ្លាំងហប់ដូចគ្នាអញ្ចឹងគួរតែប្រយ័ត្នជ្រើសរើសនៅក្នុងការប្រើសាច់លីនីនដូចគ្នាអូខេបាយជប់សិនបងប្អូនជប់សិនទោះជាចូលឆ្នាំហើយក៏ដោយក៏នៅតែខែក្តៅដែរពីព្រោះអីស្រុកយើងជាស្រុកសម្បូរក្តៅត្រូវប្រើសម្លៀកបំពាក់ណាដែលធូររលុងដូចខ្ញុំឥឡូវនេះប្រើបែបដូចថារលុងច្រើនហើយសាច់លីនីននិងខោសាច់លីនីនរបស់ខ្ញុំចាអញ្ចឹងបើបងប្អូនអត់ចូលចិត្តពាក់បែបលក្ខណៈដូចថារលុងអញ្ចឹងទេបងប្អូនអាចដាក់តនុយមួយចំហៀងចេះ style មួយចំហៀងឬមួយក៏បងប្អូនអាចចងក៏បានឬមួយក៏បងប្អូនអាចប្រើ style ដែលលក្ខណៈដូចថាយើងដាក់ចូលមកខាងក្នុងតម្លាក់មួយចំហៀងបែបនេះក៏បានដែរប្រើសម្លៀកបំពាក់ដែលធ្វើឲ្យខ្លួនយើងហ្នឹងមានខ្យល់ចេញចូលឲ្យច្រើនឲ្យរលុងកុំសូវរពេកហើយសាច់កណាត់ក៏ប្រយ័ត្នដូចគ្នាដែរហើយសាច់លីនីនមានកណាត់ខ្លះក្តៅខ្លាំងហប់ដូចគ្នាអញ្ចឹងគួរតែប្រយ័ត្នជ្រើសរើសនៅក្នុងការប្រើសាច់លីនីនដូចគ្នាអូខេបាយ